បាទសួស្តីបងប្អូនស្វាគមន៍ជាថ្មីមកកាន់ Channel YouTube ឥឡូវនេះការប្រកួតបាទរវាងមេងហួងបាទទីណាហើយនិងប៉ាសេមួយទូការប៉ាំទីឈើបញ្ញាហើយនិងមេសាងប៉ាសេ3ស្មើចូលទៅដល់អាយយវ៉ាវប៉ាសេឲ្យបន្ទាយជើប្រឡោះជើងមេងហួងអូយបាទព្រលឹងហោះស៊ីផលិតដល់គូនេះវ៉ាវដាច់បាំងតើបងប្អូនជួយ share ម្នាក់មួយម្នាក់បាទតើបងប្អូនជួយ share បន្តទៀតបាទខាងមេងហួង10ដុល្លារ ឥឡូវសវ៉ាលើកចេញពីមេងហួងទៅបាទតាក់សំណាញ់បាត់ទៅហើយឥឡូវនេះសវ៉ាបាទទូទីលីលីផងបងប្អូនឥឡូវសវ៉ាលើកចេញពីបន្ទាយឈើបន្ទាយឈើខ្សែត្រង់ចូលថ្នាក់ទីណាទៅបាត់អាយ៉ាបន្ទាយឈើទៅបាត់វិញបាទប៉ាសេឲ្យប្រឡោះមកផ្លុតបាទមេសារត់ទៅប៉ាសេលឿនណាស់អូយ វ៉ាវឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលៀកចេញពីប្រទេសឈើបាទបន្ទុក6ទៅនឹង3ត្រៀមត្រៀមលើកចេញពីបន្ទាយឈើមកមកផ្លែសវ៉ាអូចាក់សំឡាញ់ចុកដាច់ប្លេអស់ហើយអាយ៉ាបាទមេងហងធ្វើការដូរទីតាំងវិញខាងណាបង អូយឥឡូវយ៉ាងណាយ៉ាងណីចេះប៉ាសេឲ្យបញ្ញាវាយបំបែកបាំងអាយ៉ោះអូចូលវិញចូលមែនតើប៉ាសេឲ្យបាទេជើបាទេជើអូយព្រះវ៉ាវវាយងាប់គោងាប់ក្បីឲ្យបាទេជើក្បាលដៃក្បាលថ្មទេអូយបាទសវ៉ាមកមកតោនមកតោនតម្រងបាទបាទេជើនេះបាទមើលសាច់ម៉ាត់ដាច់ដូចគ្នាបងប្អូនមកខ្សែត្រង់ច្បាស់ណាស់លឿនណាស់ វ៉ាវដូចទឹកជ្រួចអូយបាន7បន្ទុទល់នឹង3បន្ទុ 7ទៅនឹង3បន្ទុ វ៉ាវញាក់សាច់ហើយបងប្អូនប្រិយមិត្តលឿនមែនតើ 7ទៅនឹង3បន្ទុសេវាចេញពី ក្បាលល្អបងប្អូនបាទស្រួចបាទខ្លាំងស្រាលធ្ងន់បាទគ្រប់ទម្រង់បាទមកទេឈើថ្ងៃនេះមកទៀតហើយមកទៅចប់ឡកដាទៅយកមកទៅទេបុកគ្នាបាត់ទៅហើយវ៉ាវលឿនណាស់សំបីតែកាមេរ៉ាក៏ចាប់មិនចង់ទិនដែរបងប្អូនប្រិយមិត្តទស្សនិកជនហើយម្លឹងម្លឹង បាទបងប្អូនឃើញជាក់ស្ដែងបាទបាទមើលឲ្យមើលឲ្យជាក់សំញាក់ចិញ្ចើមបងប្អូនណាបាទគឺសេវាមកម្លឹងម្លឹងបាទមន្ទីរឈើអាយ៉ាបាទចូលមកក្រប10000បាទស៊ីមកក្រប10000មកក្រប10000មានអីទៀតមកឈើឈើបាទ5ក្របបាន50000បាត់ទៅហើយវ៉ាវបាទវ៉ាវឌឺប៉ាឌឺហើយបាទថ្ងៃនេះឌឺប៉ាឌឺហើយញាក់សាច់អើយបង បាទនិយាយរួមទៅពិបាកក្នុងការចាប់សេវាមន្ទីរឈើអស់បងប្អូនប្រិយមិត្តបាទឥឡូវរីរីទស្សនាជាបន្តទៀតយ៉ាងណាយ៉ាងណីសេវាលើកចេញពីមន្ទីរឈើបាទធ្ងន់ធ្ងរណាស់បាទដូចប៊ីនៅខ្សែត្រង់មកគ្រាប់ទៀតអូយបោចំជ្រុងតែម្ដងអូយចូលកណ្ដាលជ្រុងទៀតព្រះអាឡា9បន្ទុបាទទល់នឹង ក្នុង3បន្ទុវ៉ាវបាទបន្ទុម្លឹងម្លឹងបាទម៉ែណាយកបាន ព្រះអាឡាណាយកបានចូលមកគ្រប់ទៀតអាយយខ្លាចទៅដែរបាទដូចដាក់បន្ទៀតអូយបាទគូនេះបើសិនជាបាទខាងមេងហួងគាត់ចាប់សេវាបានគឺម៉ាត់ដាច់ដូចគ្នាបងប្អូនដឹងស្រាប់ហើយបច្ចេកទេសរបស់មេងហួងគឺបាំងមួយដូចគ្នាបាំងខ្យល់ហើយ អរប៉ុន្តែមកទីឈើនេះសេវានេះសេវាពេកហើយបងប្អូនហើយបាទសេវាពេកចូលឆ្លងមកទីឈើដែរអាយ៉ាបាទដកបានមកវិញបាទបញ្ញាដកខ្លីយកបានពីមេងហួងមកវិញបាសេឲ្យមេងហួងមេងហួងវ៉ាវឥឡូវនេះ4បន្ទុបាទតល់នឹង9បន្ទុ9ហើយ ត្រង់ក៏លឿនអាចាក់ផ្លោះកដាក៏លឿននេះដាច់ចកេះប៉ាត់មិនហួងលឿនដូចគ្នាយយបាទកលបានបាសេឲ្យមកទើជួយអូយព្រះម្លឹងម្លឹងអូយបាំងឯណាទេដូនតាហើយបាទដូចខ្មោច7ជំនាន់ចូលខ្លួនចឹងបាទមកទើឈើថ្ងៃនេះដល់កយបងប្អូនតោះជួយ share បន្តទៀត នីវ៉ា យ៉ាងណាយ៉ាងណីទេក្បាលដែកថ្ងៃនេះបាទមិនដឹងខ្មោចដូនតាខាងណាចូលទេដល់កឲ្យសបាទៅទៀតហើយទៅទៀតអើយម៉ាំងលប៉ឹងអូយលប៉ឹងតែម្ដងបងប្អូនចោះប្រឡោះកណ្ដាលបងប្អូនឃើញស្រាប់ហើយអត់ដឹងចាប់ពីណាទេបាទអូយវ៉ាវអូយប្រទេសឈើម្លឹងម្លឹងបាទ10បន្ទុកបាទទល់នឹងបាទ3បន្ទុកទៅទៀតហើយចេញក្រៅមកបន្តិចបាទ ដល់ហើយបងប្អូនហើយមន្ទីរឈើក្បាលដៃក្បាលថ្មថ្ងៃនេះលុតមេងហួងបាទបងជីពីចំចៅទៅឈុកវ៉ាពីឆ្ងាយអត់បងអូនៅចិត្តដែរតាចំចៅបាទបាសេឲ្យសុបញ្ញាយ៉ាចូលថ្នាក់វិញឡមែនទែនទីណាបាសេឲ្យមេងហួងមេងហួងបុកខ្លាំងពេកប្លេបាត់អើយតាក់ប្លេបាទថ្មិញបាត់ហើយ បាទប្លេថ្មិញបាទប្លេថ្មិញមិនហួងបាត់ហើយមិនហួងអាយ៉ាចូលត្រង់នេះបាទឡមែនទែនបាទសេឲ្យមកទេជើងក្បាលដៃក្បាលថ្មអូយព្រះអូយព្រះឡាអូយថ្ងៃនេះខ្មោច7ជំនាន់ចូលខ្លួនបាទលឿនលឿនណាស់សេបាទឥឡូវទៅទៀតឲ្យបន្ទុចូលថ្នាក់មេងហួង បាសេឲ្យមេហួងមេហួង អរគុណអរគុណបងប្អូនអរគុណយើងចូល ឥឡូវសបាលើកចេញពីប្រទេសឈើទៅទៀតហើយបាទ11បន្ទុទល់នឹងបាទ4បន្ទុអូយស៊ីទេបាត់អើយព្រះអើយខ្សែត្រង់ត្រង់ស្ដោងតែម្ដងអូយបាទដូចដាក់ប្រទៀតតែម្ដង សូមស៊ី អូមយាអើយបាទសេវាម្លឹងម្លឹងព្រះអើយបាទខ្សែត្រង់ត្រង់ស្ដោងតែម្ដងបាទគុណម្ដាយខ្ញុំបាទអរគុណបងបាទសួស្តីដល់កឲ្យសេវាម្លឹងម្លឹងបាទចូលកន្លែងជ្រុងជ្រុងតែម្ដងបាទខ្សែត្រង់ខ្សែត្រង់ចុះផ្លឹងណាចុះផ្លឹងណាយ៉ាយកខ្សែត្រង់មកគ្របទៀតបាទតាក់សំណាញ់បាត់ហើយខ្សែត្រង់ពីមេហួងបាទតាក់សំណាញ់បាត់ហើយឲ្យបិទទីឈើដឹងណាដឹងណីទេបងប្អូនអើយញាក់សាច់ហើយ13ពិន្ទុទល់នឹង4គ្រាប់បាទ បាទមានសិចទី2ដែរទេទេបងប្អូនឥឡូវសវ៉ាលើកចេញពីបន្ទាយឈើទៅទីហើយក្បាលដៃក្បាលថ្មគោថ្នាក់មេហួងបាសេអោយទីណាទីណាបច្ចេកទេសល្អណាស់បងមេហួងបាទទៅខាងណាខាងណីចេះឥឡូវសវ៉ាលើកចេញពីបាទមេហួងមកហើយបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទទីទីគោលពអូយបាទបងប្អូនសូមបញ្ជាក់មកទីតាំងនេះគឺបាសេឲ្យសុបញ្ញាជាប់បាំងយកបានពីមេសាវិញបាសេឲ្យបិទទឿឈើបិទទឿឈើជាប់បាំងណែនប៉ែតិចបង បាទឥឡូវសបាលើកចេញពីបន្ទាយជុំម៉ាំងប៉ើងម៉ាំងប៉ើងវ៉ាវព្រះអើយដល់ចាប់សេវានៅណាទេមិនហួងឈោមើលហើយបាទឥឡូវនេះបន្ទុ14សិចផុញអីយ៉ាអីយ៉ាអីយ៉ាស្អីចាំទេឈើបាទឌឺដងបាទចាក់ផាមេងហួងដល់កហើយបាទណយចន្ទរិទ្ធបាទសួស្តីបងបាទចោលច្រើនណាស់ប្រហែសមិនបានទេបង បាទមានសន្តិសុខដែរបងណាមានសន្តិសុខនៅយាមខាងមុខដែរតាក់សំណាញ់បាត់ទៅហើយបាទលីវ៉ាដូចបេបងប្អូនណាយ៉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 ាអាយ៉ា7 14អូយ៉ាអាយ៉ាអូវ៉ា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 តោយតោគ្នាហើយបាទឥឡូវរីរីទៅសម្រាប់ជប់តទៅអាយ៉ាបាទកំនុំចាស់យ៉ាអូយតិចខ្ទីអស់ហើយគ្មានអីសល់ទេវាយម្លឹងម្លឹងព្រះ ដល់កថ្ងៃចាប់សេវាមន្ទីរឈើអត់បានទេឥឡូវក្របជាលើកទី2របស់មន្ទីរឈើបាទសិចឬក៏មិនសិចទៅហើយធ្ងន់ធ្ងរណាស់ខ្សែត្រង់ចេញក្រៅបាត់ហើយបាទចេញក្រៅបាត់ឥឡូវសេវាលឺចេញពីប្រទេសឈើអាយ៉ាសិចឬក៏មិនសិចមកក្របនេះបាទអូយអត់ឲ្យសិចទេមេងហួង បាទទាញខ្សែត្រង់ឡនណាស់បាទ10 8 14ជិតតនហើយបាទពីមេងហួង តិចបាទនៅកាលនោះខ្ញុំទៅអាអាតំលូត្រង់វនណាវីដេអូនោះវីដេអូរបស់របស់ខ្ញុំមកគឺ admin វត្តភ្នំរបស់របស់ខ្ញុំទៅអាថតអ្នក live តតែម្ដងថ្ងៃហ្នឹងបាទនៅស្វាយសបាទវាយធ្លុះត្រង់វនបងប្អូនធ្លុះផ្ទះតែម្ដងមិនត្រង់វនទេក្នុងផ្ទះហ៎បងប្អូនសាកសីម៉ងធ្លុះផ្លុត បាទហើយចេញក្រៅបាត់ប្រទេសឈើបាទផ្ទះបាំងសង្កសីបាទប្រទេសឈើដាក់ម៉ាំងធ្លុះបាល់ធ្លុះក្នុងផ្ទះហ្នឹងហើយធ្លាយអញ្ចឹងផ្ទះមកមកខាងមុខទៀតបាទបាល់ចេញទៅដល់ថ្នល់ជាតិហ៎បាទនៅស្វាយសកាលនោះខ្ញុំអ្នកតឡាយកាលនោះដូចជាឆ្នាំ2000បាទ19បាទ19 2020ហ៎ ហើយសម្រាប់សាលា បាទឥឡូវរីរីទស្សនាជាបន្តទៀត អត់ទាន់តាំងពីហើយ ត្រៀមត្រៀមបាទក៏បងប្អូនត្រូវការបោះពុំឈុតខោអាវកីឡាបាទមួយឈុតពីរឈុតក៏ទទួលបោះពុំដាក់ឈ្មោះដាក់លេខបានបាទជាខោអាវប្រភេទចាក់ទឹកថ្នាំបងប្អូនណាបើគក់ញីមិនរបកឈ្មោះទេបាទសិចឬក៏មិនសិចមកទេឈើហើយចេញក្រៅបាទវ៉ាវមកទេឈើហាក់បីដូចជាទម្លាក់បាទឲ្យមេឃហួងតដៃឬក៏យ៉ាងណាបាទតាមបងប្អូនជួយ share មកប្រើទៀត បាទសង្ស័យណាស់បាទពូលអឺហ្វេ ឥឡូវនេះសវ៉ាលឿនចេញពីមេឃហួងត្រាស្រាចូលថ្នាក់សុបញ្ញាបាទសេឲ្យសុបញ្ញាបញ្ញាវាយ ចូលណែនជាប់បាំងណែនអាយ៉ា9ពិន្ទុទល់នឹង14បាទមន្ទីរឈើគេចង់ទៅគេចង់ឲ្យមេងហងតដៃសិនឬក៏យ៉ាងណាបាទចង់ញ៉ាំសាច់បកឯងចាប់ទៅញ៉ាំអាយ៉ាអូហូយមកទៅមកមេងហងបាទអូអូអាយ៉ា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 សោលុយអាយ៉ាប្រហែលទេបាទឲ្យលុយទៀតហើយបាទលោកព្រឹទ្ធាចារ្យបាទរតនាសំដែងបាទម្ចាស់តារាងនឹងតែម្ដងបាទលោកព្រឹទ្ធាចារ្យ មាញ់ឲ្យប្រហែល2លានហើយអូបាទម៉ាត់ដាច់មកក្រឹបឲ្យ10000រៀលឥឡូវរីរីទស្សនាជាបន្តដាច់រៀបកំដាច់បាទសិចផញហើយបាទក្របជាលើកទី4របស់មន្ទីរឈើចូលថ្នាក់បាទទីណាបាទសេឲ្យទីណាចុះអូយមកធ្ងន់ធ្ងរតែណាតែមានសក់វៃសាសាត់ទៅហើយបាទគាត់ដែរនេះ អាឥឡូវមកឲ្យចូលថ្នាក់បាទសបញ្ញាអាយ៉ាគេឈើបាទទៅកណាបាសេឲ្យគេឈើបាត់គេឈើវ៉ាវទុំយោទុំយោតែម្ដងឥឡូវក្របជាលើកទី6របស់គេឈើដាច់ឬក៏មិនដាច់តាក់សំណាញ់ទៀតអាយ៉ាអាយ៉ាចាប់ផ្ដើមខូចសវ៉ាបាទឥឡូវរីទស្សនាជាបន្ត អាយយោ អាយ៉ាសវ៉ាលើកចេញពីមន្ទីរឈើទៅហើយ ទៅ ទៅខាងណាខាងណីចេះដាច់រិះក៏មិនដាច់ដាច់បាត់អូយ៉ាធ្វើមើលយ៉ាយ៉ាយ៉ាវ៉ាវឥឡូវនេះជ័យជំនះជាឯកច្ឆន្ទនៅគ្មានការតវ៉ាបានដល់ការមន្ទីរឈើបានដោយ15បន្ទុទល់នឹង9បន្ទុ 9 អូយម្លឹងម្លឹងបាទប្រុសនួនបាទសួស្តី